អោកូនប្រុសមានម្ដាយហើយកូនធ្វើតែយ៉ាងយ៉ាងហ្នឹងទៅព្រលឹងម៉ែឪនេះលេងនៅក្នុងខ្លួនហើយបើកភ្នែកព្រលឹមឡើងគ្រាន់តែសន្លឹងមើលពូកន្លែងកូនគេងហ្នឹងព្រលឹងហោះទៅស៊ីផលិតបាត់ហើយឥឡូវបងប្អូនអ៊ំពូមិញមកជួយពិចារណាមើលកន្លែងប្រុសក្មេងនេះខ្ញុំគេងហ្នឹងគឺនៅកន្លែងពូកណែទេក្បាលបែរមកខាងណែដល់ទៅពេលព្រលឹមឡើងភ្ញាក់ពីគេងបើកភ្នែកមកសន្លឹងរកកូនអត់ឃើញកូនគេងនៅលើពូកហ្នឹងទេដល់ទៅពេលសន្លឹងចុះសន្លឹងឡើងមកឃើញកូនកំពុងតែប្រឹងអ៊ឺអ៊ឺនឹងជើងមុងនេះវិញភ្លាមភ្លាមមកបងប្អូនមានអារម្មណ៍មិនដែរនៅពេលដែលយើងបើកភ្នែកមកបាត់កូនពីកន្លែងគេងគិតមើលទៅកន្លែងគេងនៅនេះទេលមៀលតាំងពីកន្លែងហ្នឹងមកដល់ចុងជើងហើយធ្លាក់ទៅនៅកលៀតមុងទៀតហើយពេលដែលឃើញគេភ្លាមភ្លាមហ្នឹងគឺគេលមូជាប់អំភួយអញ្ចឹងឯងនិយាយទៅលមៀលលមូមកទាំងភួយអញ្ចឹងហ្មងដំបងឡើយអត់ដឹងថាគេនឹងកំពុងតែប្រឹងអ៊ឺអ៊ឺទេតោះតែចេះក្លិនតែមិនដឹងហើយពេលដែលយើងដកភួយចេញពីគេទៅគេក៏គេងលក់ទៀតតែសំខាន់ណាគេងបដើប្រឹងអ៊ឺអ៊ឺបដើតាមមើលទៅដែលគ្នាលមៀលមកដល់ជើងមុងនេះហ่ะគ្នាឈឺអ៊ឺអ៊ឺប៉ុន្តែមិនចង់រំខានដល់ម៉ែឪឃើញម៉ែឪនឹងកំពុងតែគេងលងលក់ស្រួលអញ្ចឹងទៅខាញ់លោថារំខានគ្នាសុកចិត្តលមៀលមកអ៊ឺអ៊ឺនឹងជើងមុងនេះម្នាក់ឯងនិយាយពីថាថ្ងៃហ្នឹងហួសចិត្តនឹងអូនរាជខ្លាំងមែនទេសំណាងហើយជើងមុងនឹងយើងដាក់សកត់ជាប់បើសិនជាជើងមុងនឹងអត់បានសកត់វិញមិនដឹងជាគាត់លមៀលលូនត្បុលចេញក្រៅមុងទៀតក៏មិនដឹងដែរហើយឥឡូវហ្នឹងនិយាយពីថាលៀមខ្លាំងណាស់លោកឲ្យលោកចាប់អត់ចង់ជាប់ទេនិយាយទៅស្គៀមតែពេលដែលគេងទេតែបើថាភ្ញាក់ពីគេងហើយដូចក្តាមដាក់ចង្អេអញ្ចឹងសូម្បីតែពេលដែលងូតទឹកក៏អត់ស្រួលដូចមុនដែរដូចបងប្អូនឃើញអញ្ចឹងគឺគាត់ចកោងគាត់លូនចេញពីកធុនទឹកអញ្ចឹងហ្មងកាលពីមុនហ្នឹងកាលដែលគេនៅកូនង៉ែតកូនងានេះខ្ញុំគិតថាពិបាកនៅក្នុងការងូតទឹកឲ្យខ្លាំងមែនទេដោយសារតែដៃជើងនៅតូចតូចខ្លួនប្រានតុនអលិអលៈហើយណាមួយយើងទៅតកូនដំបងទៀតហ៎ចឹងទៅពេលដែលចាប់កាន់កូន3កូនពោកូនអីហ្នឹងគឺមានអារម្មណ៍ថាភ័យខ្លាចតែកូននឹងថ្លោះឆ្អឹងកន្លែងតាណាមួយបាក់ដៃបាក់ជើងអីចឹងណាហើយជាពិសេសហ្នឹងគឺពេលដែលងូតទឹកឲ្យនឹងឯងគឺមានអារម្មណ៍ថាពិបាកខ្លាំងមែនទែនអញ្ចឹងគិតថាអូពេលដែលកូនធំបន្តិចទៅគឺអត់អីទេស្រួលវិញហើយតែដល់ទៅពេលមកប្រៀបធៀបឥឡូវនេះមិនដឹងថាអង្កាលកូនង៉ែតនឹងពិបាកឬក៏ពេលនេះពិបាកទេអង្កាលនៅកូនង៉ែតយើងដាក់នៅណាគឺនៅនឹងប៉ុន្តែនេះគឺថាគ្មានទេអត់មានដាក់នៅណានៅនឹងជាមួយយើងទេតែចាប់មិនជាប់ហ្នឹងគឺចេញក្រៅកធុនទឹកហ្នឹងហើយហើយនិយាយពីសាប៊ូដែលកំពុងតែប្រើកក់សក់ដុសខ្លួនអអូនហ្នឹងគឺម៉ាក់ Baby My Sakura មួយដបហ្នឹងគឺអាចប្រើបានទាំងកក់សក់និងដុសខ្លួនហើយបើនិយាយពីអត្ថប្រយោជន៍ចំពោះស្បែកវិញវាជួយធ្វើឲ្យស្បែកអូននឹងទន់ហើយមានសំណើមដោយសារតែសាប៊ូ Baby My Sakura ហ្នឹងគឺវាមានក្លិនក្រអូបពីផ្កាសាការាពណ៌សពីប្រទេសជប៉ុនហើយនិងវីតាមីន E ដែលជួយរក្សាសំណើមនិងផ្ដល់ភាពទន់ល្មើយដល់ស្បែកហើយនិយាយពីរឿងទឹកដែលប្រើងូតអអូននេះគឺយើងប្រើទឹកស្អាតណាប៉ុន្តែប្រើបែបលក្ខណៈអន្សំចៃដោយសារតែទឹកស្អាតមួយកដុំដល់ទៅ4000ហើយក្នុងមួយថ្ងៃគ្រាន់តែងូតទឹកមួយថ្ងៃ3ដងអស់មួយកដុំបាត់ហើយនៅលាងកំប៉ុងទឹកដោះគោលាងសម្ភារៈអីផ្សេងផ្សេងដាំទឹកស្រស់កំប៉ុងទឹកដោះគោនិយាយទៅទឹកស្អាតហ្នឹងគឺត្រូវប្រើអន្សំចៃបើមិនអញ្ចឹងទេអស់ច្រើនណាស់បើគិតថ្លៃទឹកស្អាតគ្រាន់តែប្រុសក្មេងនេះប្រើម្នាក់ឯងក្នុងមួយខែអាចអស់ខ្ទង់100000ជាងអញ្ចឹងហើយបានជាពេលដែលងូតទឹកឲ្យម្ដងម្ដងហ្នឹងគឺមិនសូវជាហ៊ានដាក់ទឹកឲ្យលេងច្រើនប្រហែលទេហើយត្រង់កន្លែងនេះនៅពេលដែលឪគេនឹងចាក់ម្សៅលាបឲ្យគេរវល់ទៅងាកមើលកំប៉ុងម្សៅមានណាផ្កាពោះជាក្រៀងហើយម្សៅហុយដែលប្រើលាបអូននេះគឺ Baby My Sakura ដោយសារតែឥឡូវហ្នឹងគឺអាកាសធាតុក្តៅអញ្ចឹងនៅពេលដែលងូតទឹកអូនហើយយើងលាបម្សៅ Baby My Sakura អញ្ចឹងទៅធ្វើឲ្យអូនហ្នឹងកាន់តែត្រជាក់ខ្លួនម្សៅ Baby My Sakura នេះគឺអត់មានជាតិអាបេស្តូសដែលធ្វើឲ្យមានផលប៉ះពាល់ដល់ស្បែកកូនយើងគឺអត់ទេលាបទៅគឺធ្វើឲ្យស្បែកកូនយើងហ្នឹងគឺទន់រលោងហើយមានក្លិនក្រអូបអាចប្រើបានតាំងពីទ្រុទើបកើតរហូតដល់កុមារផលិតផល Baby My ផលិតឡើងពីវត្ថុធាតុដើមធម្មជាតិសុវត្ថិភាពនៅក្នុងការប្រើតាំងពីទ្រុកើតដំបូង Ừ. Đây này. Cái ao, cái ao ơi. ហ្នឹងហើយ Ừ, ui đâu rồi. Ừ, cái ao. Cái ao không. តាំងពីកូននាងខ្ញុំចូលក្បាល6ខែមកក៏អ្នកផ្ទះចាប់ផ្ដើមល្ងិតមុខបដើបដើហើយជាពិសេសនៅពេលដែលគាត់ចេះវាចេះលូននេះគឺត្រូវប្រយ័ត្នឲ្យបានខ្ពស់ប្រហែលអត់បានទេកាលពីមុនណាដាក់នៅកន្លែងណាគឺនៅកន្លែងហ្នឹងប៉ុន្តែឥឡូវហ្នឹងគឺអត់ទេគ្រាន់តែដាក់ចុះពឹបភ្លីមកចាប់ផ្ដើមវាលូនទៅសវ៉ាចាប់នេះចាប់នោះយកមកដាក់ចូលក្នុងមាត់បៀមអីចឹងទៅនឹងយើងនៅមើលជាប់រហូតផងចុះបើសិនជាយើងភ្លេចខ្លួនទៅបៀមនេះបៀមនោះឲ្យស្លាក់ខក់អីចឹងទៅធ្វើម៉េចចឹងហើយបានថាឥឡូវហ្នឹងគឺប្រហែលបានទេទោះបីជារវល់មិនក៏ដោយក៏ត្រូវតែមានអ្នកមើលដែរមិនអាចទុកចោលបានទេវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគុណសម្រាប់ការចំណាយពេលទស្សនាហើយចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.